ខ្ញុំប្រកាសណាខ្ញុំសូមក្រាបថ្វាយបង្គំបដិជនគ្រប់អង្គសូមគោរពបងប្អូនយុវជនយុវនារីទាំងអស់ហើយថ្ងៃនេះដែលយើងជួបជុំគឺយើងដើម្បីដង្ហែញត្តិទៅជូនស្ថានទូតបារាំងគឺជូនទៅនាយករដ្ឋមន្ត្រីប្រទេសបារាំងដើម្បីសុំឲ្យបារាំងជួយផ្ដល់ឯកសារនិងបញ្ជាក់ប្រាប់ថាតើការដែលបារាំងបានកាត់ទឹកដីកម្ពុជាក្រោមទៅឲ្យយួននោះដោយរបៀបណាពីព្រោះថាថ្មីថ្មីនេះខាងរដ្ឋាភិបាលយួនបាននិយាយថាបារាំងមិនបានកាត់ទឹកដីកម្ពុជាក្រោមទៅឲ្យយួនទេហើយសុទ្ធតែមិនមានមូលដ្ឋានឥឡូវនេះថ្ងៃនេះយើងខ្ញុំទាំងអស់សូមអនុញ្ញាតនិងសូមខាងស្ថានទូតបារាំងក៏ដូចជារដ្ឋាភិបាលបារាំងមេត្តាអនុញ្ញាតឲ្យយើងខ្ញុំបានទៅដាក់ញត្តិដើម្បីសូមបញ្ជាក់ពីបារាំងរដ្ឋាភិបាលបារាំងដោយសារតែយើងខ្ញុំយល់ថាប្រទេសបារាំងជាប្រទេសមួយដែលពាក់ព័ន្ធជ្រាលជ្រៅបំផុតជាមួយទឹកដីកម្ពុជាក្រោមនិងប្រទេសយួនហើយយើងថាគិតថាប្រទេសបារាំងគឺមានតួនាទីសំខាន់ណាស់ដើម្បីបញ្ជាក់ឲ្យច្បាស់ដើម្បីជៀសវាងក្នុងការប្រែកាឡាយប្រវត្តិសាស្ត្រប្រភ្លៃប្រវត្តិសាស្ត្រនៅពេលអនាគតហើយយើងខ្ញុំទាំងអស់គ្នាមានបំណងតែប៉ុណ្្នឹងទេគឺដើម្បីសូមឲ្យបារាំងជួយបញ្ជាក់ឲ្យបានច្បាស់លាស់ក្នុងរឿងកាត់ទេទឹកដីកម្ពុជាក្រោមនៅពេលនេះដោយសារតែយួនគេបានប្រាប់ថាមិនមានការផ្ទេមិនមានការធ្វើច្បាប់ទេតើបារាំងបានយកទឹកដីឯណាពេលដែលបារាំងចូលទៅដល់ទឹកដីកម្ពុជាក្រោមយកដីណាដែលផ្គល់ទៅឲ្យយួនអញ្ចឹងឲ្យសូមឲ្យបារាំងលោកជួយបញ្ជាក់ឲ្យច្បាស់លាស់ហេតុផលទាំងអស់នេះដើម្បីជៀសវាងទៅថ្ងៃក្រោយយួនមានការបំភ្លៃប្រវត្តិសាស្ត្រតទៅទៀតដូច្នេះហើយយើងខ្ញុំសូមអនុញ្ញាតសូមរដ្ឋាភិបាលបារាំងក៏តាមរយៈស្ថានទូតបារាំងឯកអគ្គរដ្ឋទូតទៅពេលនេះសូមមេត្តាជួយទទួលញត្តិយើងខ្ញុំដែលមានប្រសង់មានយុវជនយុវនារីទាំងអស់ដើម្បីសូមជូនញត្តិទៅដល់នាយករដ្ឋមន្ត្រីបារាំងតែប៉ុណ្្នេះទេជាយោប្រសង់ខ្មែរក្រោមជាយោប្រជារាស្ត្រខ្មែរសាមគ្គីគឺឈ្នះបញ្ញាការពីប្រវត្តិសាស្ត្រខ្មែរឲ្យទល់តែបានសូមឲ្យបងប្អូនប្រជាពលរដ្ឋប្រសង់ទាំងអស់ប្រកាន់ស្ដាំដៃហើយសូមជម្រាបដល់យុវជនទាំង10ក្រុមដែលបានចាត់តាំងដាក់ញត្តិជាមួយអាដាមថៃសុថាសូមអញ្ជើញយុវជនតំណាងក្រុមមួយមួយដើរជាមួយអាដាមថៃសុថាដើម្បីដាក់ញត្តិតាមទូតមួយមួយអញ្ចឹងសូមយុវជនទាំង10ក្រុមទៅ7ក្រុមដូចជាអាយកម្ពុជាមហានគរដែលជាអ្នករៀបចំកម្មវិធីនេះសូមអញ្ជើញដើរជាមួយអាដាមថៃសុថាពីព្រោះយើងបានចាត់តាំងរួចហើយថាមានយុវជន10ក្រុម10នាក់ដែលត្រូវតំណាងដាក់ញត្តិជាមួយនឹងអាដាមថៃសុថាជានៅជាមួយចិនប៉ុន្តែប្រជាពលរដ្ឋខ្មែរក៏មានការជឿជាក់ទាមទារទៅទឹកដីសេរីភាពពីរដ្ឋាភិបាលវៀតណាមផងដែរនេះគឺជាសម្ដីបំភ្លៃប្រវត្តិសាស្ត្រនេះគឺជាសម្ដីចៅណាពេលមើងងាយដល់ប្រជាពលរដ្ឋខ្មែរយ៉ាងធ្ងន់ធ្ងរហើយ